Sao mày bay ra sao?
我干什么？干！我操！我！我这样叫叫叫！不！啊！干！Thank you.
ណាសុំមួយអងបងប្អូនជាមនុស្សលោកយើងបានមកជួបមកទទួលនៅក្នុងទឹកទី3